ាប់អាជីពចូលហាត់កីឡាបុកបតោហ្នឹងឪពុកម្ដាយគាត់អត់ពេញចិត្តទេគាត់ព្យាយាមខាត់ឲ្យខ្ញុំឈប់ឆ្នាំថ្ងៃមួយខ្ញុំឡើងប្រកួតគាត់មើលខ្ញុំដំបូងគាត់ទឹកភ្នែកថាគាត់ឈឺបេះដូងឃើញគេវាយកូនខ្លួនឯងអញ្ចឹងហើយគាត់យំដូចហើយគាត់ព្យាយាមប្រាប់ឲ្យយើងឈប់ឪពុកខ្ញុំគាត់ធ្លាក់ខ្លួនឈឺហើយយើងក៏ត្រូវការថវិកាមើលគាត់ដូចអត់សូវមានគេយកចិត្តទុកដាក់ផងចេះតែមានមនុស្សចង់ឲ្យយើងឈប់ផងពេលហ្នឹងចាប់ផ្ដើមសុញគំនិតឯងពិបាកចិត្តចង់ឈប់ចង់បោះបង់ចោលខ្ញុំធ្លាប់បោះបង់ចោលមួយឆ្នាំ